អាជ្ញាធរខេត្តបន្ទាយមានជ័យនិងខេត្តស្រះកែវថៃសហការដោះមីនតាមបន្ទាត់ព្រំដែនអាជ្ញាធរខេត្តបន្ទាយមានជ័យកម្ពុជានិងខេត្តស្រះកែវប្រទេសថៃបានជួបប្រជុំពិភាក្សានិងត្រួតពិនិត្យតំបន់ព្រំដែនកិច្ចសហប្រតិបត្តិការប្រមូលដោះមីននៅតាមបន្ទាត់ព្រំដែនកាលពីថ្ងៃទី13ខែកុម្ភៈឆ្នាំ2024នៅសាលប្រជុំទាហានលេខ1201នាយកដ្ឋានកិច្ចការព្រំដែនយោធាខេត្តស្រះកែវប្រទេសថៃក្នុងកិច្ចប្រជុំអាជ្ញាធរខេត្តបន្ទាយមានជ័យដឹកនាំដោយឯកឧត្តមងៅមេងជ្រួនអភិបាលរងខេត្តបន្ទាយមានជ័យតំណាងឯកឧត្តមអ៊ុំរាត្រីអភិបាលខេត្តបន្ទាយមានជ័យនិងអាជ្ញាធរស្រុកក្រុងជាប់ជាយដែននិងភាគីថៃមានអាជ្ញាធរខេត្តស្រះកែវនិងស្រុកជាប់ជាយដែនឯកឧត្តមងៅមេងជ្រួនអភិបាលរងខេត្តបន្ទាយមានជ័យបានប្រាប់ថាកិច្ចប្រជុំពិភាក្សានិងត្រួតពិនិត្យតំបន់ព្រំដែនស្ដីពីបញ្ហាកិច្ចសហប្រតិបត្តិការក្នុងការប្រមូលដោះមីននៅតាមតំបន់ព្រំដែនខេត្តស្រះកែវនិងខេត្តបន្ទាយមានជ័យដើម្បីការពារសុវត្ថិភាពនិងសន្តិសុខសណ្ដាប់ធ្នាប់ជូនប្រជាពលរដ្ឋដែលរស់នៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃឯកឧត្តមបានបញ្ជាក់ថារយៈពេលកន្លងប្រជាជនកម្ពុជាថៃដែលរស់នៅតាមបន្ទាត់ព្រំដែនក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យកម្ពុជានិងខេត្តស្រះកែវប្រទេសថៃបានរងគ្រោះដោយសារគ្រាប់មីនបណ្ដាលឲ្យរងរបួសធ្ងន់និងគ្រោះដល់បាត់បង់ជីវិតដោយសារគ្រាប់មីនដែលសេសសល់នៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃដែលបង្កគ្រោះថ្នាក់ដល់ប្រជាពលរដ្ឋដែលទៅបេះបន្លែផ្លែឈើនិងពលករលួចឆ្លងដែនដោយខុសច្បាប់និងសត្វពាហនៈមានគោដើរស៊ីស្មៅជន់មីនផ្ទុះបណ្ដាលឲ្យស្លាប់និងរបួសធ្ងន់ឯកឧត្តមងៅមេងជ្រួនបានបញ្ជាក់ថាដើម្បីទប់ស្កាត់គ្រោះដោយសារគ្រាប់មីនជូនប្រជាពលរដ្ឋរស់នៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃអាជ្ញាធរខេត្តជាប់ជាយដែនមានខេត្តបន្ទាយមានជ័យដែលឈានខេត្តស្រះកែវបានជួបប្រជុំពិភាក្សានិងត្រួតពិនិត្យតំបន់ព្រំដែនស្ដីពីបញ្ហាកិច្ចសហប្រតិបត្តិការក្នុងការប្រមូលដោះមីននៅតាមបន្ទាត់ព្រំដែនកម្ពុជាថៃ